ញីបាយញីយោញីយោអូ អឺអុកម៉ាក់ម៉ាក់ ហ្នឹងអាហ្នឹងអូបយ៉ាងកន្លែងឥឡូវជាអត់ ជីធីអាម៉ាក់ ម៉ាម៉ាទាំងអស់គ្នាមានធ្លាប់មានបទពិសោធន៍ពេលដែលយើងលាបប្រេងខ្យល់ប្រេងកាឡាលើស្បែករបស់កូនយើងហើយគឺគាត់ចាប់ផ្ដើមរត់អត់គាត់រត់ហ្នឹងដោយសារតែគាត់ទទួលបានអារម្មណ៍មួយគឺថាកាហាយនៅលើស្បែកហើយមួយទៀតផ្សារភ្នែកអញ្ចឹងឲ្យតែឃើញយើងចាប់ផ្ដើមលាបប្រេងខ្យល់ប្រេងកាឡាដឹងតែគាត់រត់ហើយតែសម្រាប់កូនរបស់ខ្ញុំដោយតែបងប្អូនទាំងអស់គ្នាឃើញនៅវីដេអូនៅខាងលើហ្នឹងអញ្ចឹងគាត់ចូលចិត្តជាមួយនឹងក្លិនរបស់ Bio Gel ដោយសារតែ Bio Gel នេះផ្សំមកពីជីអង្កាមធម្មជាតិទាកតុយកពើផ្កាមហាហីងដែលសិតសឹងតែជារុក្ខាឱសថដែលស័ក្តិសមជាមួយនឹងស្បែករបស់កូនរបស់យើងចាប់ពីទារកទៅនឹងកើតឡើងទៅហើយជាពិសេសអត់មានបញ្ហាសារដល់ភ្នែករបស់ក្មេងទៀតអញ្ចឹងហើយបានជាក្មេងគ្រប់គ្នាគឺគាត់ចូលចិត្តក្លិនរបស់ Bio Gel នេះតែម្ដងហើយសម្រាប់ Bio Gel នេះគឺងាយស្រួលមែនតើការប្រើប្រាស់បន្ទាប់ពីកូនរបស់យើងមុជទឹកហើយជួយខ្លួនគាត់ឲ្យស្ងួតមកយើងចាប់ផ្ដើមធ្វើការម៉ាស្សា Bio Gel នេះនៅលើពោះរបស់គាត់នៅលើទ្រូងហើយជាមួយនឹងនៅកញ្ចឹងករបស់គាត់ដើម្បីបំបត្តិអាការៈឈឺពោះតឹងណែននៅក្នុងពោះហើមពោះសត្វល្អិតតិចឬខាំហើយនឹងជួយសម្រួលទៅដល់ខ្យល់ដង្ហើមរបស់ក្មេងថែមទៀតផងអញ្ចឹងម៉ាក់ៗទាំងអស់គ្នាកុំភ្លេចធ្វើការជ្រើសរើស Bio Gel ដែលជាផលិតផលដែលមានការតេស្តដោយគ្រូពេទ្យជំនាញសើស្បែកហើយបងប្អូនទាំងអស់គ្នាអាចធ្វើការរកទិញនៅ Bio Gel នេះបានគ្រប់ឱសថស្ថាននានាទូទាំងប្រជាណាចក្រកម្ពុជាឬក៏អាចធ្វើការ chat មកកាន់ page ឱសថស្ថានជួយចេស្តាដើម្បីទទួលបានការណែនាំលម្អិតពីការប្រើប្រាស់ហើយសំខាន់យើងមានផ្ញើជូន25ខេត្តក្រុង។